ស្រាវជ្រាវហើយស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកំពុងតែស្រាវជ្រាវរកថាតើរថយន្តស៊ីរ៉ែនជាកម្មសិទ្ធិរបស់អង្គភាពណាមួយក្រោយមហាជនរីគុណផ្ទុះក៏ក្រោកពេញបណ្ដាញទំនាក់ទំនងសង្គមនៅពេលថ្មីថ្មីនេះរថយន្តបាម៉ា Hybrid មួយគ្រឿងបើជាប្រភេទរថយន្តម៉ាតូយូតាបើកាមេរី Hybrid បានបើកូនសិស្សថ្នាក់ទី11វរុកជីទៅរៀនបើជាញឹកញាប់ហើយនៅពេលថ្មីថ្មីនេះបាទរថយន្តនេះគឺសម្រាប់បម្រើការនៅក្នុងអង្គភាពបាទមន្ត្រីនគរបាលបែរជាត្រូវបានគេរកឃើញថាបាទមានកូនសិស្សយកទៅជិះទៅរៀនទៅវិញបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like សិស្សសាលាអន្តរទ្វីបអាមេរិកកាំងសាខាជ្រោយចង្វាបានជិះរថយន្តស៊ីរ៉ែនរបស់នគរបាលបាទមួយគ្រឿងទៅសាលានឹងចតមុខសាលាយ៉ាងខេញរ៉ែងនាំឲ្យផ្ទុះនៅការរីគុណនិងប្រតិកម្មខ្លាំងៗអំពីសំណាក់មហាជនរថយន្តនេះត្រូវបានគេប្រទះឃើញបាយចតនៅមុខសាលានៅក្នុងថ្ងៃទី17ខែកុម្ភៈឆ្នាំ2021នេះបើយោងទៅតាមប្រភពមន្ត្រីនគរបាលបានឲ្យដឹងថាសិស្សដែលជិះរថយន្តសរ៉ែនទៅរៀននេះមានឈ្មោះថាឧត្តមរៀនថ្នាក់ទី11ហើយបាទគឺអកញាវិជ្ជបណ្ឌិតគួយមេងលីដែលជាស្ថាបនិកប្រធានក្រុមប្រឹក្សាភិបាលនិងអគ្គនាយកប្រតិបត្តិនៃក្រុមហ៊ុនមេងលីជេគួយ Education និងជាម្ចាស់សាលាអន្តរទ្វីបអាមេរិកាំងលោកបានប្រាប់អង្គភាពសារព័ត៌មាន Face New ថាខាងសាលាគឺមិនបានដឹងថាមានរជនខាងលើនេះជារបស់សិស្សរូបណានោះទេលោកក៏បានបញ្ជាក់នៅលើវិន័យនឹងគោលការណ៍នៅក្នុងសាលារបស់លោកដែរថាមិនអនុញ្ញាតឲ្យសិស្សណាម្នាក់សំញែងតួនាទីឋានៈរបស់អាណាព្យាបាលនៅក្នុងសាលាហើយក៏មិនអនុញ្ញាតឲ្យមានការប្រើប្រាស់អាវុធឬក៏អំណាចណាមួយបាទឬក៏អំណាចអាណាព្យាបាលនៅក្នុងសាលានោះឡើយលោកក៏បានឲ្យដឹងផងដែរថាសាលាគឺមិនដែលអនុញ្ញាតឲ្យមានការបើប្រើប្រាស់រថយន្តបែបនេះមកចតនៅបរិវេណសាលានោះដែរលោកគួយមេងលីលោកបានអះអាងដែរថាសាលានឹងស្រាវជ្រាវលើបញ្ហានេះផ្ទុះការរីកគុណជាច្រើនក្រោយពេលទទួលបព័រមានអំពីការយករថយន្តស៊ីរ៉ែនរបស់រដ្ឋជិះទៅរៀនជាលក្ខណៈឯកជនបែបនេះរថយន្តស៊ីរ៉ែនរបស់មន្ត្រីនគរបាលនឹងជារថយន្តអតិភិបបើមួយដែលត្រូវបានគេយកទៅប្រើសម្រាប់បើបើកនាំមុខឬក្បួនរបស់ថ្នាក់ដឹកនាំឬក៏បើដូចជាក្បួនរបស់ភ្ញៀវអន្តរជាតិព្រមទាំងកម្មវិធីពិសេសដទៃទៀតកុំថាឡាយឲ្យកូនបើកទៅសាលារៀនពេលមិនមានភារកិច្ចឬចប់ម៉ោងការងាររថយន្តសរ៉ែនក៏មិនត្រូវបានអនុញ្ញាតឲ្យយកទៅប្រើប្រាស់ជាលក្ខណៈឯកជនតាមទីសាធារណៈនោះឡើយបើយោងទៅតាមប្រភពអះអាងថារថយន្តសារ៉ែនរបស់អង្គភាពនគរបាលនេះត្រូវបានគេឃើញសោះខាងលើនេះជីទៅរៀនច្រើនលើកច្រើនសារញឹកញាប់ទៅហើយលោកវរៈសនីឯកសានសុកសីហាជំនួយការឧត្តមសនីឯកសោថេតអគ្គស្នងការនគរបាលជាតិស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាក់ថាស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញកំពុងតែស្រាវជ្រាវរកថាតើរថយន្តសរ៉ែនជាកម្មសិទ្ធិរបស់អង្គភាពណាមួយលោកវរៈសនីឯកសានសុកសីហាលោកបានទទួលស្គាល់ថាជាការអនុញ្ញាតឲ្យកូនយករថយន្តនេះទៅជិះបើទៅសាលាជាលក្ខណៈឯកជនបើជារឿងមិនត្រឹមត្រូវនោះឡើយបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like